Assalamualaikum warahmatullahi wabarakatuh. Jeng alhamdulillah, mong syukur aku njupu Allah Subhanahu wa taala. Dan dol lan bar dol akah lan ban mau bok srai nau nau ilmu nahu. Jeng ni kuy chi video dambong insyaallah ba ha chi thai krai krai tiet tau lan nang chen chi video krai krai tiet dabei ប្រាប់មសសានុសិស្សឬក៏បញ្យលប្រាប់មសសានុសិស្សឲ្យមានការរីកចម្រើននៅក្នុងវេយ្យាករណ៍នៃភាសាអារ៉ាប់អញ្ចឹងដូច្នេះមេរៀនទី1នៅក្នុងវីដេអូទី1នេះមេរៀនទី1នេះលោកនិយាយលើកឡើងអំពីអាល់កាឡាមអញ្ចឹងជាទូទៅភាសាអារ៉ាប់ជាទូទៅអ្នកដែលចង់រៀនភាសាអារ៉ាប់គឺភាសាច្រើនគឺចង់ចេះភាសាដូចជាភាសាអង់គ្លេសដូចជាភាសាថៃដូចជាភាសាអីផ្សេងផ្សេងហ្នឹងគឺចង់ចេះនិយាយរៀនភាសាគឺចង់ចេះនិយាយអញ្ចឹងអលកាឡាមនេះប្រែមកថាពាក្យសម្ដីឬក៏ការនិយាយពាក្យសម្ដីឬក៏ការនិយាយអញ្ចឹងពាក្យសម្ដីហ្នឹងយ៉ាងម៉េចយើងនិយាយភាសាអារ៉ាប់ការនិយាយហ្នឹងយ៉ាងម៉េចអញ្ចឹងយើងត្រូវតែអលកាឡាមនោះអលកាឡាមវានោះគឺយតរកកប៊ូមីនកាលីម៉ាតៃនីហ្វអខសតមានន័យថាវាផ្គុំឡើងវាផ្សំផ្គុំឡើងអំពីកាលីម៉ាតៃអំពីកាលីម៉ាតៃមានន័យថាចាប់ពី2ពាក្យឡើងទៅអញ្ចឹងឲ្យតែយើងចាប់ដើមចង់និយាយភាសាអារ៉ាប់យើងយកពាក្យនីមួយនីមួយយើងទន្ទិញពាក្យចាំហើយយើងយកពាក្យនីមួយនីមួយមកផ្គុំចូលគ្នាបង្កើតបានជាចេញមកពាក្យសម្ដីអញ្ចឹងចាប់ដើមផ្គុំនោះគឺផ្គុំយ៉ាងម៉េចគឺផ្គុំចាប់ពី2ពាក្យឡើងទៅអញ្ចឹងហ៎ចាប់ដើមយកពាក្យមួយមកផ្គុំ2ពាក្យចាប់ពី2ពាក្យឡើងទៅឧទាហរណ៍កមាសៃដុនឧទាហរណ៍កមាសៃដុនអញ្ចឹងកមានេះគឺជាមួយពាក្យសៃដុននេះគឺមួយពាក្យអញ្ចឹងយើងបូកចូលគ្នាយើងបូកវាចូលគ្នាបានខ្លាយទៅជាអាល់កាឡាមទៅជាអាល់កាឡាមទោះឧទាហរណ៍មួយទៀតដាហាប់ទូឧទាហរណ៍ដាហាប់ទូអ៊ីលលមូស្តាស្ហ្វាមូស្តាស្ហ្វាដាហាប់ទូមួយពាក្យពីរពាក្យបីពាក្យអញ្ចឹងហ៎អញ្ចឹងយើងបញ្គុំបញ្ចូលគ្នាចាប់ពី2ពាក្យឡើងទៅ2ពាក្យ3ពាក្យឬក៏4ពាក្យ5ពាក្យ6ពាក្យឡើងរហូតទៅអាហ្នឹងគេហៅថាអាល់កាឡាមការបញ្ចូលគ្នាអញ្ចឹងហ្នឹងគេហៅអាល់កាឡាមអាល់កាឡាមអញ្ចឹងពាក្យទាំងអស់នេះពាក្យនៅក្នុងពាក្យសម្ដីនេះឧទាហរណ៍ថាអាល់កាឡាមនេះវាមានផ្គុំកមាមួយសៃដុនមួយដាហាប់ទូមួយអ៊ីឡាមួយមូស្តាស្ហ្វាមួយអញ្ចឹងអក្សរមូលកាលីម៉ាអញ្ចឹងអាទាំងអស់នឹងពាក្យទាំងអស់នឹងពាក្យនីមួយនីមួយនឹងវាមានផ្នែករបស់វា3វាមានផ្នែករបស់វា3គេបែងចែកកាលីម៉ាគេបែងចែកពាក្យនឹងទៅជា3ផ្នែកទៅជា3ផ្នែកអញ្ចឹងភាសាអារ៉ាប់ដូចជាទូទៅក្នុងភាសាខ្មែរភាសាអង់គ្លេសភាសាផ្សេងៗទៀតដល់ឡាយភាសាខ្មែររបស់យើងគឺមានច្រើនប្រភេទឧទាហរណ៍ថាមានគុណនាមចឹងពាក្យនៃភាសាខ្មែរយើងមានដូចជាគុណនាមដូចជានាមដូចជាកិរិយាសព្ទដូចជាជំនួយកិរិយាដូចជាដូចជាឈ្នាប់ដូចជាកំស្អីផ្សេងទៀតអញ្ចឹងអានឹងវាតាមវេយ្យាករណ៍នីមួយនីមួយនៃភាសានីមួយនីមួយចំណែកភាសាអារ៉ាប់វិញអញ្ចឹងពាក្យនៅក្នុងភាសាអារ៉ាប់គេបែងចែកវាជា3ទេមានតែ3ទេទី1អ៊ីស្មុននេះប្រែមកថានាមទី2ហ្វៀលលុនប្រែមកថាកិរិយាសព្ទក
កិរិយាសព្ទទី3 harfun harfun នេះ huruf មានន័យថាជញ្ជនៈប្រែមកថាអក្សរឬក៏ជញ្ជនៈជញ្ជនៈជញ្ជនៈអញ្ចឹងអក្សរឬក៏ជញ្ជនៈនេះអញ្ចឹងយើងត្រូវចាំថាទោះបីជាកលៈទេសៈណាក៏ដោយនៅក្នុងភាសាអារ៉ាប់នៅក្នុងកូរ៉ានគឺភាសាអារ៉ាប់ទាំងមូលអញ្ចឹងវាមិនអាចចេញពី3ប្រភេទនេះទេមិនអាចចេញពី3ប្រភេទនេះទេមានតែ3ប្រភេទឧទាហរណ៍នៅក្នុងកូរ៉ានឧទាហរណ៍ថាប៊ីស្មិលឡាហ៊ីរ៉ាហ្មានីរ៉ាហ៊ីមអរ៉ាហ៊ីមប៊ីសបាហូរូហ្វចឹងហ៎បាហូរូហ្វអ៊ីស្មុននាមនាមអល់ឡោះនាមអរ៉ាហ្មាននាមអរ៉ាហ៊ីមនាមអលហាំឌូនាមលិលឡាហ៊ី harfu huruf jar អល់ឡោះនាមរ៉ាប់បិលអាឡាមីនរ៉ាប់នាមអលអាឡាមីននាមអ៊ីយ៉ាកានាមណាប៊ូឌូកិរិយាសព្ទវ៉ាអ៊ីយ៉ាកាវ៉ា harfu huruf al atfi អ៊ីយ៉ាកាអ៊ីយ៉ាកានាមណាប៊ូឌូإياك نستعين نستعين កិរិយាសព្ទអញ្ចឹងនៅក្នុងភាសានៅក្នុងកូរ៉ានទាំងមូលភាសាអារ៉ាប់ទាំងអស់ដែលគេនិយាយភាសាអារ៉ាប់នោះគឺมันអាចចេញពី3ប្រភេទនេះបានទេវាមានតែ3ប្រភេទនេះអញ្ចឹងអัลฮัมดุลิลลาห์ចង់នៅវីដេអូក្រោយទៀតលិននឹងលើកយកអំពីលិននឹងលំអិតម្ដងមួយបើសិនជាមានពេលអ៊ីនសាអល់ឡោះបើសិនជាមានពេលលិននឹងអត់ជូនសាសានុសិស្សដើម្បីឲ្យងាយស្រួលនៅក្នុងសាសានុសិស្សតើបើសិនជាយើងរៀនអ៊ីស្មុនចេះចប់ហ្វាក់លុនចេះអស់ហាហ្វុនចេះអស់យើងអាចនិយាយភាសាអារ៉ាប់បានយ៉ាងច្បាស់ជាមិនខានឡើយអកូលីកូលីម៉ាតស្មាអូនវ៉ាប៊ីឡាហ៊ី